ម្ដេចអធិបតីហ៊ុនម៉ាណែតអំពីឧនីវឲ្យស្ថាប័នតុលាការនិងស្ថាប័នអัยការយកចិត្តទុកដាក់ពិនិត្យនិងអនុវត្តច្បាប់លើករណីឃាតកម្មដែលបង្កឡើងដោយជនល្មើសស្រីស៊ីណាឲ្យបានត្រឹមត្រូវនិងស្នើប្រជាពលរដ្ឋមានការជឿទុកចិត្តលើប្រព័ន្ធយុត្តិធម៌កម្ពុជា។នៅព្រឹកថ្ងៃទី25ខែមិថុនាឆ្នាំ2024សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបង្ហោះសារនៅលើបណ្ដាញសង្គមទំនាក់ទំនងជុំវិញបញ្ហាកង្វល់របស់ប្រជាពលរដ្ឋពាក់ព័ន្ធនឹងប្រព័ន្ធច្បាប់ដែលត្រូវបានអនុវត្តទៅលើជនសង្ស័យអតីតអុកញ៉ាដែលបានបាញ់ប្រហារបណ្ដាលឲ្យមនុស្ស2នាក់បានស្លាប់សម្ដេចនាយករដ្ឋមន្ត្រីបានសរសេរថាជាដំបូងខ្ញុំសូមចូលរួមរំលែកទុក្ខដល់ក្រុមក្រុមបំផុតជាមួយគ្រួសារនៃសពប្អូនឡុងលីសុងនិងប្អូនឃីនកញ្ញាដែលបានស្លាប់ដោយសារការបាញ់ប្រហារកាលពីថ្ងៃទី17ខែមិថុនាឆ្នាំ2024កន្លងទៅក្រោយពីថ្ងៃកើតហេតុមានការជជែកវែកញែកគ្នាពាក់ព័ន្ធទៅនឹងការកាត់ទោសជនល្មើសនៅក្នុងករណីនៃការបាញ់ប្រហារនេះដោយមានការបង្ហាញក្តីកង្វល់និងបារម្ភខ្លាចជនល្មើសពុំត្រូវបានផ្ដន់ទារទោសឲ្យបានមើងម៉ាត់តាមផ្លូវច្បាប់ឬអាចមានការធានាឲ្យនៅក្រៅឃុំដោយមិនប្រក្រតីរដ្ឋធម្មបាលនីតិការទី7នៃរដ្ឋសភាបានយកចិត្តទុកដាក់ខ្ពស់ជាអតិភិបមួយដ៏សំខាន់ក្នុងការពង្រឹងនីតិរដ្ឋពិសេសការពង្រឹងការអនុវត្តច្បាប់ដើម្បីធានាថែរក្សាសន្តិសុខសាធារណៈនិងសណ្ដាប់ធ្នាប់សង្គមក៏ដូចជាការដោះស្រាយបញ្ហានានានៅក្នុងសង្គមប្រកបដោយភាពត្រឹមត្រូវនិងយុត្តិធម៌ស្របតាមច្បាប់ជាធរមានដែលក្នុងនោះក៏រួមមានការពង្រឹងទំនួលខុសត្រូវចំពោះមុខច្បាប់របស់ជនល្មើសនិងការអនុវត្តច្បាប់តឹងរឹងលើជនប្រព្រឹត្តបទល្មើសជាពិសេសជនដែលបង្កឲ្យបាត់បង់អាយុជីវិតអ្នកដទៃកន្លងទៅក៏មានការចាត់វិធានការយ៉ាងតឹងរឹងលើជនបង្កគ្រោះថ្នាក់ចរាចរណ៍ដែលស្ថិតនៅក្នុងស្ថានភាពស្រវឹងនិងបង្កឲ្យបាត់បង់អាយុជីវិតអ្នកដទៃដោយបានអនុវត្តច្បាប់គ្មានការយោគយល់គ្មានការលើកលែងឬអន្តរាគមន៍ណាមួយឡើយដូចគ្នាផងដែរចំពោះករណីឃាតកម្មនេះបើទោះបីជារដ្ឋាភិបាលមិនអាចលូកដៃទៅក្នុងកិច្ចការរបស់ស្ថាប័នតុលាការក៏ដោយខ្ញុំសូមអំពាវនាវឲ្យស្ថាប័នតុលាការនិងស្ថាប័នអัยការយកចិត្តទុកដាក់ក្នុងការពិនិត្យនិងអនុវត្តច្បាប់លើករណីនេះឲ្យបានម៉ត់ចត់ឲ្យបានតឹងរឹងនិងមើងម៉ាត់ឲ្យបានត្រឹមត្រូវទៅតាមច្បាប់ជាធរមានដើម្បីស្វែងរកយុត្តិធម៌ជូនជនរងគ្រោះនិងក្រុមគ្រួសារដោយគ្មានការអន្តរាគមន៍ណាមួយជាដាច់ខាតខ្ញុំសូមអរគុណដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលបានបង្ហាញនូវសុតិចិត្តវេជ្ជញាណក្នុងរឿងនេះហើយក៏សូមអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ដើម្បីទុកកិច្ចការនេះជូនស្ថាប័នអនុវត្តច្បាប់ដែលមានសមត្ថកិច្ចដើម្បីຈັດការនិងដោះស្រាយករណីនេះឲ្យបានត្រឹមត្រូវនិងយុត្តិធម៌ទៅតាមនីតិវិធីនិងច្បាប់ជាធរមានរបស់ព្រះរាជាណាចក្រកម្ពុជាខ្ញុំក៏សូមឲ្យប្រជាពលរដ្ឋមានការជឿទុកចិត្តលើប្រព័ន្ធយុត្តិធម៌កម្ពុជាក្នុងការຈັດការនឹងដោះស្រាយផ្ដាល់យុត្តិធម៌ឲ្យបានត្រឹមត្រូវចំពោះករណីនេះនៅពេលត្រឡប់មកដល់កម្ពុជាវិញបន្ទាប់ពីបំពេញទស្សនកិច្ចជាផ្លូវការនៅប្រទេសសិង្ហបុរីខ្ញុំបានក្រាបបង្គំទូលថ្វាយព្រះមហាក្សត្រដើម្បីបញ្ចប់គោរមងារអុកញ៉ារបស់លោកស្រីស៊ីណាកាលពីថ្ងៃទី20ខែមិថុនាឆ្នាំ2024ហើយចាប់តាំងពីថ្ងៃកើតហេតុនោះមកខ្ញុំក៏បានចេញបទបញ្ជាឲ្យសមត្ថកិច្ចពាក់ព័ន្ធធ្វើការស្រាវជ្រាវករណីនេះឲ្យបានច្បាស់លាស់ក៏ដូចជាប្រកល់ភារកិច្ចជូនអាយដាមកើតរដ្ឋឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុត្តិធម៌បន្តតាមដានដោយយកចិត្តទុកដាក់លើការអនុវត្តច្បាប់ចំពោះករណីនេះដើម្បីធានាថាច្បាប់ត្រូវបានអនុវត្តដោយតឹងរឹងមឹងម៉ាត់និងដោយត្រឹមត្រូវទៅតាមខ្លឹមសារនៃច្បាប់ក្នុងការផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះនិងក្រុមគ្រួសារនេះគឺជាសារដែលបានបង្ហោះនៅលើផេកផ្លូវការរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅព្រឹកថ្ងៃទី25ខែមិថុនាឆ្នាំ2024នេះគូបញ្ជាក់ផងដែរថារដ្ឋមន្ត្រីក្រសួងយុត្តិធម៌នឹងធ្វើសន្និសីទសារព័ត៌មានជុំវិញករណីឃាតកម្មដែលបង្កឡើងដោយអតីតអុកញ៉ាស្រីស៊ីណានេះដោយមានការរិះគន់លើសេចក្តីសម្រេចរបស់តុលាការក្រុងភ្នំពេញជុំវិញករណីឃាតកម្មបង្កឡើងដោយជនល្មើសឈ្មោះស្រីស៊ីណាក្រសួងយុត្តិធម៌នឹងរៀបចំសន្និសីទសារព័ត៌មានមួយនៅរសៀលថ្ងៃទី26ខែមិថុនាឆ្នាំ2024ក្រោមអធិបតីភាពអៃដាមកើតរិទ្ធឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងយុត្តិធម៌យោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងយុត្តិធម៌បានដឹងថា
រដ្ឋមន្ត្រីក្រសួងយុត្តិធម៌លោកកើតរិទ្ធនឹងអញ្ជើញជាអធិបតីក្នុងសន្និសីទសារព័ត៌មានមួយនៅវេលាម៉ោង 15:00 នាទីរសៀលនៅទីស្តីការក្រសួងយុត្តិធម៌ដើម្បីបកស្រាយបំភ្លឺពាក់ព័ន្ធទៅនឹងករណីឃាតកម្មប្រព្រឹត្តដោយជនល្មើសឈ្មោះស្រីស៊ីណាគូបញ្ជាក់ថាករណីឃាតកម្មដែលបង្កឡើងដោយអតីតអង្គការស្រីស៊ីណាត្រូវបានតុលាការចេញសេចក្តីប្រកាសព័ត៌មាននិងបង្ហាញបទចោទលើជនល្មើសពីសំណុំរឿងដោយសំណុំរឿងទី1បទឃាតកម្មនិងប្រើប្រាស់អាវុធដោយគ្មានការអនុញ្ញាតប្រជុំនឹងការផ្ដន់ទោស15ឆ្នាំនិងសំណុំរឿងទី2ពីបទប៉ុនប៉ងឃាតកម្មនិងប្រើប្រាស់អាវុធដោយគ្មានការអនុញ្ញាតដែលប្រជុំនឹងការផ្ដន់ទោស15ឆ្នាំដូចគ្នាក្រោយឃើញបទចោទធ្វើឲ្យមហាជនបង្ហាញការមិនពេញចិត្តនិងឲ្យតុលាការចោទប្រកាន់ក្នុងសំណុំរឿងឃាតកម្មកើតទុកជាមុននិងសូមឲ្យតុលាការដាក់ទោសជននេះជាប់ពន្ធនាគារអស់មួយជីវិតនៅទីបំផុតអតីតអង្គការស្រីស៊ីណាត្រូវអัยការអមសាលាដំបងក្រុងភ្នំពេញសម្រាប់ចោតប្រកាន់ពីបទឃាតកម្មនិងបទប៉ុនប៉ងឃាតកម្មការសម្រាប់នេះធ្វើឡើងក្រោយអតីតអង្គការស្រីស៊ីណាបានប្រព្រឹត្តបទល្មើសបាញ់ប្រហារមួយនៅខណ្ឌច្បារអំពៅដែលបណ្ដាលឲ្យមនុស្ស2នាក់បាត់បង់ជីវិតនិង2នាក់ទៀតរងរបួសបើគិតជាទោសទណ្ឌតាមក្រមព្រហ្មទណ្ឌអតីតអង្គការស្រីស៊ីណាអាចមានលទ្ធភាពរស់នៅក្រៅចម្រឹងដែកយ៉ាងហោចណាស់ជាង30ឆ្នាំយ៉ាងនេះក្តីសម្រាប់អ្នកខ្លាំមើលសង្គមលទ្ធភាពត្រឹម30ឆ្នាំរស់នៅក្រៅចម្រឹងដែកហាក់ដូចជាមិនស័ក្តិសមទៅនឹងសកម្មភាពបាញ់ប្រហារដ៏អមនុស្សធម៌របស់លោកស្រីស៊ីណាលោកអមសំអាតនាយកទទួលបន្ទុកផ្នែកឃ្លាំមើលនៃអង្គការលីកាដូក៏សម្គាល់ថាករណីបាញ់ប្រហារពីសំណាក់អតីតអង្គការស្រីស៊ីណាមិនមែនត្រឹមតែជាចេតនាតែជាការប៉ងទុកជាមុនទី1យើងមើលទៅលើអង្គហេតុនិងចេតនាកម្មឬក៏ទំនើបរបស់អតីតអង្គការស្រីស៊ីណាយើងឃើញថាតាមវីដេអូដែលបែកធ្លាយហ្នឹងគឺការបាញ់សម្លាប់នេះមានចរិតខុសខើអមនុស្សធម៌ធ្ងន់ធ្ងរពីព្រោះយើងមើលទៅការបាញ់មនុស្សដោយបាញ់ចាប់ហើយការបាញ់មនុស្សនេះគឺมันមានការរើសមុខទេគឺចេតនាឬក៏យើងមើលទៅវាសឹងតែជាការប៉ុនប៉ងទៅហើយព្រោះបាញ់ហ្នឹងគឺតាមបាញ់សម្រាប់មើលទៅជាលក្ខណៈតាមបាញ់សម្រាប់ទាំងអស់បាទអញ្ចឹងវាមិនមែនជារឿងចេតនាជាការប៉ងទុកនៅក្នុងការបាញ់សម្រាប់ទាំងអស់នឹងរួចទៅហើយហើយក៏ភ្លើងអីក៏មានការរៀបចំយកទៅអីចឹងទៅអាហ្នឹងបើយើងមើលទៅលើអាចារ្យនៃលក្ខណៈក្នុងការប្រព្រឹត្តនៃបទល្មើសនេះវាជាទង្វើមួយដែលខុសខើអមនុស្សធម៌បាទហើយយើងមើលទៅជាការប៉ុនប៉ងនឹងចេតនាធ្ងន់ធ្ងរក្នុងការបាញ់សម្លាប់មនុស្សដោយមិនលញើតដោយមិនមានការរើសមុខទេលោកអមសំអាតបន្ថែមដោយលើកឡើងពីការចោទប្រកាន់របស់តំណាងអัยការដែលកឹតសរុបពីទោសទណ្ឌប្រមាណជាង30ឆ្នាំហាក់មិនសមមាត្រនឹងសកម្មភាពដ៏ប្រិយផ្សាយរបស់អតីតអង្គការស្រីស៊ីណាអញ្ចឹងយើងងាកមើលទៅលើការចោទប្រកាន់របស់តំណាងអัยការយើងឃើញថាតំណាងអัยការបានបំពេញសំណុំរឿងនេះជា2បានទី1ចោទប្រកាន់ពីបទឃាតកម្មហើយសំណុំរឿងទី2ចោទប្រកាន់ពីបទប៉ុនប៉ងឃាតកម្មអញ្ចឹងបទល្មើសទាំង2នេះបើសិនជាទោសគឺពី10ទៅ15ឆ្នាំដូចគ្នាអញ្ចឹងបើយើងមើល10ទៅ15ឆ្នាំបើបូកចូលគ្នាទៅវាថាអតិបរមាចាស់គឺ15បូក15 30ឆ្នាំបាទអញ្ចឹងវាជាមើលទៅអាបទល្មើសនៃការបានទោសនិងទង្វើក្នុងការប្រព្រឹត្តនេះវាអត់សមមាត្រគ្នាចំណុចនឹងហើយដែលមានការរិះគន់ច្រើនពីសាធារណជនទៅលើបទចោទប្រកាន់នឹងបាទហើយនឹងទង្វើដ៏ខុសខើអមនុស្សធម៌របស់អង្គការនឹងបាទពីព្រោះ
បើយើងមើលទៅបើសិនជាត្រឹម10ទៅ15ឆ្នាំហើយបើកាត់មិនដល់អតិបរមាវាអាចធ្លាក់ចុះក្រោមយ៉ាងបូកគ្នាទៅដល់30ឆ្នាំទេហើយអនាគតទៅវាអាចថារឿងពធុបថយទោសនឹងកាន់តែធ្លាក់មកអញ្ចឹងចំណុចទាំងអស់ហ្នឹងដែលមានការរិះគន់ធ្ងន់ធ្ងរពីសាធារណជនទៅលើបទចាប់ប្រកាន់ថាវាជារឿងអយុត្តិធម៌ទៅនឹងក្រុមគ្រួសារជនរងគ្រោះក៏វាមិនសមភាពជាមួយនឹងទង្វើដែលបានប្រព្រឹត្តដែលឃើញតាមវីដេអូនឹងទេបាទតាមសេចក្តីប្រកាសរបស់អัยការអមសាលាដំបងក្រុងភ្នំពេញបានឲ្យដឹងថាសំណុំរឿងបាញ់ប្រហារនៅខណ្ឌច្បារអំពៅដែលបណ្ដាលឲ្យមនុស្ស2នាក់បាត់បង់ជីវិតនិង2នាក់រងរបួសអัยការបានញែកសំណុំរឿងនេះជា2ដោយចោទប្រកាន់លោកស្រីស៊ីណាពីបទឃាតកម្មនិងបទប៉ុនប៉ងឃាតកម្មដោយគិតជាតុល្យការអាចមានលទ្ធភាពរស់នៅក្រៅចម្រឹងដែកប្រមាណជាង30ឆ្នាំការនេះសម្រាប់លោកបណ្ឌិតមាសនេះអ្នកតាមដានបញ្ហាសង្គមយល់ថា30ឆ្នាំជាពេលវេលាស័ក្តិសមមួយសម្រាប់តបស្នងនឹងសកម្មភាពរបស់ជនល្មើសតែអ្វីដែលលោកបារម្ភគឺអតីតអុកញ៉ាដែលជាជនល្មើសនេះអាចរួចខ្លួនក្នុងពេលណាមួយយើងមើលអំពីទុះទាត់នេះហាក់ដូចជាបានគិតអំពីគុណអំពីបណ្ដាចំនួនអ្នកស្លាប់ពីរនាក់ណាគេគិតថានេះជាការសម្លាប់មនុស្សដែលមានការប៉ុនប៉ងរៀបចំជាមុនអញ្ចឹងណាបើធ្វើដំណើររបស់គាត់ទៅគេថាគាត់ទៅគាត់ប្រុងបាញ់គេមកមានកម្រើមប៉ុន្តែបើយើងគិតថា30ឆ្នាំវាច្រើនបើតែខ្លាចទៅដល់ពេលពាក់កណ្ដាលផ្លូវទៅអាយុខ្លួនដោយអង្គការដតីមួយចំនួនដែលមានពីមុនមកណានេះជាបទពិសោធន៍ដែលយើងមានហើយមួយទៀតខ្ញុំក៏នៅតែឆ្ងល់ដែរគេថាគេមិនក៏មានគេមិនបោករឿងទុះទាន់នៃការកាន់អាវុធខុសច្បាប់ឬក៏មានច្បាប់អីហ្នឹងគេដូចតុលាការដូចមាននិយាយរឿងហ្នឹងបើព្រៃបើសិនជាអាវុធហ្នឹងបើសិនជាគាត់មានច្បាប់កាន់អាវុធហ្នឹងអានេះវារឿងមួយផ្សេងក៏ប៉ុន្តែបើសិនបើអាវុធនេះជាអាវុធខុសច្បាប់ទៀតអានេះគេត្រូវសួរនាំអ្នកណាឲ្យអាវុធហ្នឹងមកចឹងណាបើអញ្ចឹងវាត្រូវជាប់ពាក់ព័ន្ធជាមួយអ្នកដែលផ្ដល់អាវុធផ្ដល់មធ្យោបាយនឹងទៀតអញ្ចឹងអ្វីដែលខ្ញុំជាការយល់ឃើញរបស់ខ្ញុំខ្ញុំគិតថាការកាត់ទោស30ឆ្នាំនេះបូកទាំងទោសតាន់ដែលបានរៀបរាប់មិញហ្នឹងខ្ញុំមិនមានអីសម្រាប់នេះទៀតទេព្រោះ30ឆ្នាំវាយូរណាស់ហើយបាទខ្ញុំហ្នឹងវាអាចមានន័យថាមនុស្សហ្នឹងចិត្តទៅស្លាប់ទៅហើយដែរតែសំខាន់ថាម៉េចទោសហ្នឹងឲ្យវាត្រឹមត្រូវទៅតាមអ្វីដែលកាត់ក្តីផងកុំតែភ្លេចភ្លីជាណាមិនលែងបាត់អស់ដោយអង្គការមិនណាលោកសង្សានករណាអ្នកតាមដានបញ្ហាសិទ្ធិមនុស្សនិងសង្គមក៏សម្គាល់ពីបទចោទប្រកាន់តាមមាត្រាទី199នៃក្រមព្រហ្មទណ្ឌនិងអកប្បកិរិយាប្រព្រឹត្តបទល្មើសរបស់ជនដៃដល់បើយើងចូលមើលក្នុងមាត្រា199ហ្នឹងគឺជាការចោទប្រកាន់អំពីបទគេហៅថាមនុស្សឃាតដោយចេតនាដោយអត់គិតទុកជាមុនណាអញ្ចឹងបើយើងពិនិត្យអំពីអំពើនៃការប្រព្រឹត្តហ្នឹងខ្ញុំតាមរយៈទទួលបានព័ត៌មានដែលយើងមើលនៅតាមបណ្ដាញសង្គមនិងសារព័ត៌មាននានាបានផ្សព្វផ្សាយយើងឃើញថាបុគ្គលដែលជាជនប្រព្រឹត្តហ្នឹងគឺមុននឹងទៅហ្នឹងគឺគាត់មានបំណងជាមុនហើយមិនមែនអត់គិតទុកជាមុនទេអញ្ចឹងហើយបានជាពេលទៅដល់ហ្នឹងគឺគាត់មានកំអាវុធជាប់នឹងខ្លួនអញ្ចឹងកាលណាមានអាវុធជាប់នឹងខ្លួនហ្នឹងគឺមានបំណងសម្លាប់បាត់ទៅហើយមានន័យថាគិតទុកជាមុនហើយអញ្ចឹងការចោទប្រកាន់ហ្នឹងអាចរងការរិះគន់ពីព្រោះបើយើងមើលមាត្រា200គឺមនុស្សឃាតគិតទុកជាមុនអញ្ចឹងឃើញហើយនៅពេលដែលជនប្រព្រឹត្តនឹងទៅដល់ពេលដែលមានចំនួនហ្នឹងគឺទាញកំភ្លើងបាញ់ហ្នឹងបាញ់ទៅរកគោលដៅដែលសម្លាប់តែម្ដងហើយក្រៅពីហ្នឹងគឺសុទ្ធសឹងតែគោលដៅផ្សេងទៀតដែលបាញ់ហ្នឹងគឺมันបានចំគោលដៅប៉ុន្តែយ៉ាងហោចណាស់យើងឃើញថាជនរងគ្រោះ2រូបណាស់ដែលជាគូដណ្ដឹងនឹងគ្នាហ្នឹងបានបាត់បង់ជីវិតទៅហើយអញ្ចឹងគឺជាអំពើមួយដែលកើតឡើងដោយការព្រៀងទុកគិតទុកជាមុន
យោងតាមក្រមព្រហ្មទណ្ឌរបស់កម្ពុជាបទឃាតកម្មមាត្រាទី199បានចែងថាអំពើសម្លាប់មនុស្សដោយចេតនាប្រើអាវុធឬមិនប្រើអាវុធត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី10ទៅ15ឆ្នាំរីឯបទប៉ុនប៉ងឃាតកម្មអាចផ្តន្ទាទោសទៅតាមលក្ខខណ្ឌដែលកំណត់ដោយច្បាប់ការសម្រេចចោទប្រកាន់របស់អយ្យការដោយយកបទឃាតកម្មដែលអាចឲ្យជនល្មើសជាប់គុកចន្លោះពី10ទៅ15ឆ្នាំនេះបានរងស្រោចនៅប្រតិកម្មមិនពេញចិត្តពីសំណាក់សាធារណជនសម្រាប់សាធារណជននិងអ្នកប្រាស្រ័យបណ្ដាញសង្គមមួយចំនួនបានបញ្ចេញមតិថាជនល្មើសគួរតែត្រូវចោទប្រកាន់ឲ្យប្រើប្រាស់ជីវភាពក្រោយចម្រឹងដែកអស់មួយជីវិតការនេះអ្នកខ្លាំមើលបញ្ញាសង្គមខ្លះក៏លើកជាចម្ងល់ថាហេតុអ្វីបានជាអាយកាមិនប្រើប្រាស់បទចោទប្រកាន់ឃាតកម្មទុកជាមុនតាមមាត្រាទី200នៃក្រមព្រហ្មទណ្ឌដែលតម្រូវឲ្យជនដែកដល់ជាប់គុកអស់មួយជីវិតលោកអំសំអាតនាយកទទួលបន្ទុកផ្នែកខ្លាំមើលនៃអង្គការ Liga do ចំណុចនេះដែលសាធារណជនតែគាត់មើលឃើញគាត់លើកឡើងនោះគឺគាត់និយាយទៅលើយើងឃើញហ្នឹងសកម្មភាពនិងទង្វើរបស់ជនដែលប្រព្រឹត្តហ្នឹងគាត់បានប្រព្រឹត្តហើយវាជាបាត់អក្រិតមួយដល់ធ្ងន់ធ្ងរហើយជាការប្រព្រឹត្តដែលថាជាទង្វើមួយដែលវាជាខុសខើអមនុស្សធម៌មែនតើណាហើយអញ្ចឹងទៅដល់ពេលការចាត់ប្រកាន់របស់តំណាងអយ្យការត្រឹមបាត់មនុស្សឃាតដូចជាមនុស្សឃាតជាទូទៅហ្នឹងគឺហាក់ដូចជាមិនសមស្របបាទដូចជាមិនសមជាមួយនឹងអបជេសនកម្មក៏ដូចជាតង្វើដែលជននឹងបានប្រព្រឹត្តចឹងហើយបានសាធារណជនគេសម្ដែងថាវាអាចជាជាហតិពលមិនល្អសម្រាប់យុត្តិធម៌នៅក្នុងសង្គមបើន័យថាវាជារឿងអយុត្តិធម៌ដែលធ្វើឲ្យមនុស្សមិនរៀងចាលហើយវាបង្កឲ្យមានអបតភាពនឹងបន្តទៅទៀតបើសិនជារឿងដែលគិតថាខ្លួនជាអ្នកមានលុយមានអីទៅប្រព្រឹត្តបាត់មើលទៅទទួលទោសបានតែត្រឹមប៉ុណ្ណឹងប៉ុន្តែអាហ្នឹងវាជាការមើលឃើញរបស់សាធារណជនទូទៅនិងទង្វើរបស់ញាតិដែលបានប្រព្រឹត្តហ្នឹងប៉ុន្តែទស្សនវិជ្ជាផ្លូវច្បាប់យើងមិនដឹងថាតើមានផុសតាងយ៉ាងម៉េចបានជាតំណាងអយ្យការលោកចៅព្រមតែបាត់លុសិកិតឬក៏ប៉ុនប៉ងលុសិកិតនឹងទៅវិញដែលជាទោសមួយវាស្មើនឹងសំទោសសាមញ្ញនៃបាត់មនុស្សឃាតដែលវាខុសពីទង្វើដែលប្រព្រឹត្តបើយើងមើលទៅតាមវីដេអូដែលបែកធ្លាយនោះលោកបណ្ឌិតមីនីអ្នកតាមដានបញ្ហាសង្គមក៏សង្កត់ថាការប្រព្រឹត្តបទល្មើសរបស់ជនដៃដល់បានកឹតទុកជាមុនរួចទៅហើយវាជារឿងមួយសំខាន់ដែរបើខ្ញុំមិនបានមើលអាមេត្រាលេខ200នោះទេណាបើខ្ញុំមានខមមិនប៉ុណ្្នឹងប៉ុន្តែបើយើងមើលទុះទាន់តែឃើញជាសាធារណៈការរៀបចំហ្នឹងគឺការសម្បត្តិគឺមានការប៉ុនប៉ងច្បាស់លាស់បាទអញ្ចឹងប្រសិនបើតឡាការមិនបានគិតទៅដល់រឿងហ្នឹងទេហើយកាត់ទោសបានត្រឹមតែយកពាក្យសម្លាប់យកមកនិយាយហើយរឿងកັບភ្លើងក៏មិននិយាយទៀតអាហ្នឹងបានន័យថាវាមានការបដិសេធណាមួយរវាងជាមួយនឹងវិញតឡាការយ៉ាងហោចក៏មានការយល់ក្នុងការបន្ធូរបន្ថយទោសអញ្ចឹងណាបាទនេះវាជារឿងមួយដែលយើងធ្លាប់ឃើញពីមុនមករវាងអាជ្ញាធរអរវាងអង្គការហើយនឹងតឡាការហ្នឹងគឺច្រើនតែការកាត់ទោសឬក៏ការដាក់ទោសហ្នឹងមិនទៅធ្វើតែឲ្យខំត្រឹមតាមអ្វីដែរនេះគឺថាតែបានពេលខ្លះនិយាយថាវាអ្នកច្បាប់ខ្លះគេធ្វើការដើម្បីឲ្យត្រូវតាមច្បាប់ប៉ុន្តែកន្លែងខ្លះក៏គេទាញឲ្យត្រូវតាមច្បាប់ដើម្បីបន្ធូរបន្ថយយ៉ាងហ្នឹងណាលោកសង្សានករណាអ្នកខ្លំមើលបញ្ហាសិទ្ធិមនុស្សនិងសង្គមសង្ឃឹមថាការអនុវត្តច្បាប់នៅកម្ពុជាមានភាពតឹងរ៉ឹងចំពោះអ្នកមានលុយមានអំណាចយើងចង់ឃើញការអនុវត្តច្បាប់នៅក្នុងប្រព័ន្ធតុលាការកម្ពុជានឹងធ្វើម៉េចទៅលើជនដែលមាន
លុយមានអំណាចនឹងឲ្យមានភាពតឹងរឹងទៅតាមច្បាប់ដែលមានចែងជាធរមានដោយករណីនឹងមិនសមមានការចោតប្រកាន់ទៅលើមាត្រា199ទេអ្នកនឹងសមចោតប្រកាន់ទៅលើមាត្រា200ដែលជាមនុស្សសុខិតគិតទុកជាមុនហើយជាប់ទោសអស់មួយជីវិតអានេះគឺជាអ្វីដែលយើងចង់ឃើញដើម្បីជាការកំណត់ការអនុវត្តមួយដែលធ្វើឲ្យជនដែលប្រព្រឹត្តនឹងគាត់រៀងចាលហើយក៏បញ្ញាក់ទៅដល់អ្នកដែលមានអំណាចអ្នកដែលមានលុយមានអាវុធប្រើប្រាស់ផ្សេងទៀតនឹងបញ្ឈប់នៅអំពើខុសខើទាំងអស់នេះកុំឲ្យកើតមាននៅក្នុងសង្គមកម្ពុជាយើងលោកសង្សានករណីបន្ថែមដោយរំពឹងថាចៅក្រមស៊ើបសួរនឹងអាចដោះបទចោទទៅលើជនដៃដល់ដើម្បីឆ្លប់បញ្ចាំងពីការអនុវត្តច្បាប់ដ៏តឹងរឹងនៅកម្ពុជាអញ្ចឹងខ្ញុំគិតថានៅក្នុងរឿងនេះបទចោទប្រកាន់របស់ព្រះរាជអាជ្ញាគឺជារឿងមួយប៉ុន្តែនៅពេលដែលដំណើរការសវនាការនៅពេលដែលដល់ដំណាក់កាលចក្រមស៊ើបសួរយើងសង្ឃឹមថាចក្រមស៊ើបសួរនឹងមានការដោះបទចោទប្រកាន់ណាទៅដល់ជនប្រព្រឹត្តហ្នឹងហើយនឹងតុលាការមានសេចក្តីសម្រេចផ្តន្ទាទោសឲ្យមានលក្ខណៈធ្ងន់ធ្ងរដើម្បីឲ្យមើលឃើញថាការអនុវត្តច្បាប់ទៅលើជនប្រព្រឹត្តនៃអំពើខុសខើទាំងអស់នេះមិនត្រូវផ្ដល់ភាពធូររលុងឡើយអញ្ចឹងធ្វើឲ្យអំពើបែបហ្នឹងនឹងអាចកាត់បន្ថយនៅក្នុងសង្គមកម្ពុជាយើងបាទ